តើប្រទេសដែលថាសួនឧស្សាហកម្មនៅកម្ពុជាកំពុងស្វែងរកអ្នកជួលមកពីថៃនិងប្រទេសវៀតណាមសួនឧស្សាហកម្មកម្ពុជាដែលបានដើរតួជាមូលដ្ឋានជាយូរមកហើយសម្រាប់ក្រុមហ៊ុនផលិតកម្មរបស់ជប៉ុននិងចិនកំពុងស្វែងរកការធ្វើពិពិធកម្មអ្នកជួលគណៈដឹកការផ្លាស់ប្ដូរនៅក្នុងខ្សែច្រវាក់ផ្គត់ផ្គង់ពិភពលោកបានបង្កើតឱកាសសម្រាប់ប្រទេសអាស៊ីអាគ្នេយ៍មួយនេះក្នុងការទាក់ទាញក្រុមហ៊ុនកាន់តែច្រើនតើប្រទេសដែលថាសួនឧស្សាហកម្មនៅកម្ពុជាកំពុងស្វែងរកអ្នកជួលមកពីថៃនិងវៀតណាមតើតើនេះក្រុមការងារលម្អិតរឿងនេះដូចតទៅសារព័ត៌មាននិកេអេស៊ីបានចុះផ្សាយថាតំបន់សេដ្ឋកិច្ចពិសេស Royal Group ភ្នំពេញដែលមានទំហំជាង 3.5 គីឡូម៉ែត្រការ៉េមានអ្នកជួលជាង90នាក់មកពី15ប្រទេសហើយវាជាសួនឧស្សាហកម្មឈានមុខគេមួយរបស់កម្ពុជាបច្ចុប្បន្នក្រុមហ៊ុនជប៉ុននិងចិនមានចំនួន 2/3 នៃចំនួនអ្នកជួលជាង90នាក់នេះខណៈដែលប្រទេសមានសេដ្ឋកិច្ចរីកចម្រើនទាំងពីរនេះនៅតែមានសារៈសំខាន់សម្រាប់ការវិនិយោគនៅសួនឧស្សាហកម្មកម្ពុជាប៉ុន្តែថ្នាក់ដឹកនាំតំបន់សេដ្ឋកិច្ចពិសេសនេះបាននិយាយថាបច្ចុប្បន្នសួនឧស្សាហកម្មនេះកំពុងទាក់ទាញក្រុមហ៊ុនថៃនិងវៀតណាមក៏ដូចជាក្រុមហ៊ុនពិភពលោកដែលផ្លាស់ប្ដូរមូលដ្ឋានរបស់ពួកគេចេញពីប្រទេសទាំងពីរនេះផងដែរលោក Hiroshi Omansu នាយកប្រតិបត្តិនៃប្រតិបត្តិការក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេស Royal Group ភ្នំពេញបានប្រាប់សារព័ត៌មាន Nikkei Asia ថាតាមភូមិសាស្ត្រវាមានភាពងាយស្រួលក្នុងការបំពេញបន្ថែមខ្សែចង្វាក់ផ្គត់ផ្គង់របស់ប្រទេសថៃហើយក្រុមហ៊ុននេះបានព្យាយាមតាក់ទាញក្រុមហ៊ុននានាឲ្យមកកាន់សួនឧស្សាហកម្មតំបន់សេដ្ឋកិច្ចពិសេស Royal Group ភ្នំពេញជាមួយនឹងកម្មវិធីថៃបូក1បើតាមមន្ត្រីអាជ្ញាធររបស់កម្ពុជាបានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសកម្ពុជាអាដាមសុកចិនដាសោភានិងរដ្ឋមន្ត្រីការបរទេសថៃលោកម៉ារីសានគៀមពុងសាបានជួបប្រជុំគ្នានៅទីក្រុងភ្នំពេញកាលពីថ្ងៃទី28ខែមិថុនាដោយថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាលើការបង្កើតតំបន់សេដ្ឋកិច្ចពិសេសទៅវិញទៅមកនៅតាមខេត្តជាប់ព្រំដែនដើម្បីពង្រឹងការតភ្ជាប់ខ្សែចង្វាក់ផ្គត់ផ្គង់និងបង្កើតការរួមផ្សំសេដ្ឋកិច្ច